សូមស្វាគមន៍មកកម្មវិធីពិភាក្សារបស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំមានភ្ញៀវពិសេស2នាក់ដែលគាត់បានធ្វើដំណើរតាំងពីប្រទេសកម្ពុជាយើងមកដើម្បីមកព្យាបាលនៅសហរដ្ឋអាមេរិកនេះថ្ងៃនេះនាងខ្ញុំនឹងនិយាយអំពីរឿងមួយដែលនាងខ្ញុំចង់ពិភាក្សាជាមួយនឹងបងប្អូនខ្មែរយើងច្រើនឆ្នាំមកហើយជារឿងមួយដែលទាក់ទងនឹងបេះដូងរបស់ខ្ញុំហើយនាងខ្ញុំសូមអរគុណបងប្អូនស្រីចន្ទាហើយនិងក្មួយស្រីម៉ាលីដាម៉ាលីតាដែលបាននឹងចូលរួមនៅកម្មវិធីយើងដូច្នេះសូមស្វាគមន៍បងស្រីចន្ទាចាចាបងជំរាបសួរចាជំរាបសួរចាអឺសូមបងជួយណែនាំអំពីប្រវត្តិរូបបងស្រីបន្តិចបន្តួចឲ្យទស្សនិកជនយើងបានស្គាល់ផងថាតើបងមានឈ្មោះអីដែរហើយនៅស្រុកណាដែរចាអឺខ្ញុំឈ្មោះចន្ទាមកពីស្រុកស្អាងខេត្តកដាលអឺមានបងប្អូន3នាក់បងប្រុសហើយនឹងបងស្រីហើយខ្ញុំបើចាហើយបងកើតបានចំនួនមុនប៉ុលពតចូលមែនទេខ្ញុំកើតឆ្នាំ1975ចាដូច្នេះប៉ុលពតចូលហើយហ៎ខ្ញុំតែចាហើយជិបពេលបងកើតហើយនឹងតើនៅប្រទេសកម្ពុជាយើងរហូតមកឬក៏បានចេញស្នាក់នៅក្រៅប្រទេសផងដែរអឺខ្ញុំនៅស្រុកកំណើតខ្ញុំរហូតដល់តាខ្ញុំវ័យអាយុ15ឆ្នាំខ្ញុំមកធ្វើការនៅពេញចាំម្ដាយម្ដាយនៅស្រុកនៅស្រុកសាងខេត្តកាហ្នឹងមកធ្វើការលក់រូបនៅកន្លែងសរមទីតាទីចាហើយចុះនៅភ្នំពេញនឹងជាមួយម្ដាយនឹងរកស៊ីខាងលក់រូបឯងបងថាមិនខ្ញុំមកនៅជាមួយគេទេម្ដាយខ្ញុំនៅសពចាខ្ញុំមកស៊ីឈ្នួលលក់រូបឯគេតែចឹងទៅគេគេមានផមណោះតិចតួចចឹងទៅគេឆេះផ្ទះអាមិនទេទៅខ្ញុំក៏គេលក់ផ្ទះហ្នឹងទៅមកនៅប្រទេសក្រៅបាត់ទៅខ្ញុំក៏ការងារនៅពេញនឹងធ្វើទៅចាំម្ដាយនៅសពចឹងណាចាចាហើយចូលបន្តមកតើពេលណាដែរដែលបានប្អូនមានគ្រោះថ្នាក់អូអឺខ្ញុំគ្រោះថ្នាក់តើពេលមានប្តីហើយចាគ្រោះថ្នាក់នៅក្នុងឆ្នាំ2008ចាចឹងជិតច្រើនឆ្នាំហើយហ្នឹងហ្មងអូនត្រូវឯងប្រហែលដូចព្រៃហើយគាត់នេះគ្រោះថ្នាក់2008ត្រូវឯងគាត់នេះចា2008ត្រូវឯងចាហើយតើបងប្អូនអាចប្រាប់បងប្អូនយើងបានបន្តិចបន្តួចទេថាតើមានរឿងអីកើតឡើងចំពោះបងប្អូនអឺខ្ញុំសុំតបរឿងខ្ញុំត្រូវអសិចនេះខ្ញុំនៅតែគេងនៅតែនឹកនៅតែសោកស្ដាយជីវិតខ្ញុំថាខ្ញុំអត់បានធ្វើអីសោះអត់បានធ្វើអ្វីសោះដែលអឺគេចេះតែកសិចលើខ្ញុំខ្ញុំអត់ដែរអត់ដែរដឹងតែឆ្ងល់ដល់ថ្ងៃអត់ដែរដឹងចានៅតែគួយគិតថាខ្ញុំខុសអីខ្ញុំខុសអីបានគេចេះតែកសិចខ្ញុំខ្ញុំនៅតែឆ្ងល់ខ្ញុំនៅតែឆ្ងល់ដល់មច្ឆៈជីវិតខ្ញុំឆ្ងល់រហូតពួកអីមនុស្សខ្ញុំល្អគេខ្ចីទូស័ព្ទខ្ញុំឲ្យគេឲ្យតែខ្ចីខ្ញុំឲ្យខ្ចីខ្ញុំឲ្យថ្ងៃមួយនោះអឺមានប្អូនស្រីមួយនោះចៃទូស័ព្ទខ្ញុំតែខ្ញុំក៏ឲ្យឡងបានមួយថ្ងៃមានអ្នកតេមកខ្ញុំសឡំអញ្ចឹងណាចាតេមកខ្ញុំសឡំជេរខ្ញុំយកហ្មងថាអ្នកឯងតាក់តងប្តីខ្ញុំមិនមិនទេហើយថាអឺសុំតើប្អូនឬបងខ្ញុំសុំហៅបងបើនៅណាដែរស្លំលេខហើយនិយាយថាគេថាគេនៅសៀមរាបថាស្លំលេខហើយហើយខ្ញុំក៏បាត់ទៅគេជេរខ្ញុំថាអូនស្លំលេខហើយខ្ញុំមានកូន3ហើយអត់ស្លំឯងលេខនឹងច្បាស់អញ្ចឹងណាចាចាតើអញ្ចឹងទៅក៏ខ្ញុំអត់មានខឹងសម្បាទេខ្ញុំអស់សំណោខ្ញុំសោយជាមួយកូនមួយឯងក្រៃមើល
nâng ná hết xây tu sạp mạng tư bình nhạc mạng chấm xây mạng chạy ai ai chưa tàn lắm con gửi lên cái tê tư ở bong phôn sạch nhiệt ấy mạng chất là khỏi à hướng chân chân á con nâng nọ mãi chất là chân ai rồi chân tới nhưng nơi nơi ta nó không cho thạm hay chưa cái chè nhóm nó chè sẽ lõm mỏ á nhóm nó á phụ nhóm nhóm nơi ta tiêm mưa ta côn thai ta côn tê nhưng mà tên là tê chà nhưng mà tên là ớt thừa vậy khóc tê phụ nhóm nhóm nối nhóm nhóm chè sạp thoa tăng dụng bớt nam nhóm đập chợ đồn chà tơ vô ta về chung ấy nâng mình chà chà tơ kê nâng vô á chà tập ngờ lục sang á chà nhóm tại tay tôi đập thoa mùi dây nhóm lô hôn nó dụng bớt nắm là dây nhóm toàn sạm về ấy nhóm miên chất mê ta cả na bộ phô nà tay ở à, đây nhóm miên chất ẩn nặt ghế nà ta nhóm mỏ ngay đó là ngật cái đó được hơi ẩn nặt á ta kê dung nhóm dung ghế ảnh đúng không chắp ẩn nặt ghế ta về chân hai chị ban bán khai hết đấy miên mà được phố tê mọt xa lắm nhóm tiếp bọn anh mơ chà xa lắm tê mà xua nhóm xua không tê mà khả nát lấy năng nhóm đại sạc qua đây thả nhóm nơi nơi ná nơi tổ đàn thổ hay năng á nơi tổ đàn nhóm mà được nhóm thổ ăn và phê chân tới thế thả tháng nhóm bật đây nhóm bật tới tờ sạch lắng tê mình lấy nhóm nó tiệt tại mà tiết xu thà nhung xôm hộp ăn bàn ọt được phổ nắng á rồi xôm hộp ăn nhà thà miên ấy ôn rồi nhung hai ôn á miên ấy ôn nhung ọt miên ôn phổ phong vừa ôn miên chật miên ta hộp ăn dương khăm ai được khnê miên ấy hộp tơ nà ôn á cò lọ mà dạng đai bong nâng miên ôn phổ nâng hay có xu hướng ca nghe ôn anh thơ ca ấy kì thà kì thơ pẹt chẳng hết á thơ pẹt thắng ôn anh cái hiện đó thứ ba thứ ấy như thế na ổn anh xong rồi bàn chở này đất tinh đây tinh ấy nó chật bong ấy bong ngày na cả lõ chăm ôn mà lên mở đây cả nắng hàng trên đây phung pin lang thái á còn vậy nắng á hay vậy thế na hai ôn pin mốt hay cô na ta bữa sau mà nẹt nắng thiệt tự có cô na nặt sầm đấy nhóm á nhưng hai ôn ôn nào ôn anh xăm lôi tinh đây tinh ấy tơ ôn là cùng trai thùng về cho môi che phí nè hay mình nói nhôm nhôm chắp đặt kề chắp tục chặt kề phối nhôm ắt thọp mà chắc gì vật nhôm mà đai thừa vậy khó sao ạ miên ta chặt ẩn đặt meta đo kề cục đi hay nhôm sọc đai mẹ sọc đai gì vật nhôm hay cho bé nâng bé đại kê tì mò cho lòng vì bé nâng tao bà ôn nâng miên bà đây miên cửa xa nâng lại tay. Miên tá nhóm con bay vậy nâng. Chà. Chà. Hay cho bé nâng cửa xa tao quạt dù thăm nhà mạch đây. Đây nhóm quạt tơ ở xí lời chân ngài. Chà. Chẳng hay nhóm có phép đây nhóm phép mạch mê nhóm tay ấy chẳng hết á. Chà. Đừng ọc nên nhóm tay lẹ tê hướng ấy có nhóm tay lẹ đây nhóm tay hay. Nên hướng ấy có nhóm tay lẹ vì cầu nhóm cầu nhóm. Con bò nó càng nhầm thở xích nó màn đọc cho nặng hay con ấm ra nó bầm vậy cho nằm hay sẽ bơi nhầm đi ở toàn bình khai bây cho nằm với nà bó chà toàn bình tê thằng ngày đại bọn rôn cổ nâng thằng ngày nâng bọn xong bọn tự lọc tư bê nâng thả ta bê bọn ngợp bà lầm lãng nâng bọn bàn thử ấy khá hay thằng ngày đại rương đại bọn nâng miền rô chết giảm mạch khá ngày nhung rong cua nó ngáp bóp ngày nhung rong cua nó thời chỉ ngày sài con phò nhung nó ngày sài ở hiền đấy nè chà con nhung am rá tới hiền hay trắng ngày nắng ôn phò đã sờ làm lệ nắng cái tay mình nhom tay nhung đặt con tới lên đẹp bóng lại nhung nữ nè đẹp nhung nữ ở ngày ở phải to đấy chà nhóm đặt cô nhóm sấy bơi nắng hay nắng cô nhóm phỏ bò nắng nhóm đặt cái ly đặt bò lại nhóm hai tuần đặt lát từ đó đặt bò lại nhóm mong mùi chân muối ở đây nhóm tê màu đây nhóm tê máu còn phép tha ở bọn anh nên na ta
ខ្ញុំនៅផ្ទះបងនៅផ្ទះបងអ៊ំមុំអញ្ចឹងណាគាត់ត្រូវជាចាថាអញ្ចឹងទៅក៏កថានាំកូនទៅគេងវិញទៅអូនថ្ងៃម៉ោង12ម៉ោង1ហើយនាំកូនទៅគេងទៅថាមកនោះអត់ជួបបងថ្ងៃស្រីជួបបងផងទៅនិយាយម៉ាត់ពីម៉ាត់ក៏ប្តីទៅមកក៏ថានាំកូនទៅគេងវិញខ្ញុំដឹកកូនមកណាដឹកមកផ្ទះបងថ្លៃហ្នឹងថាអញ្ចឹងទៅក៏ធាតកនឹងទេមកខ្ញុំអ្នកសឡំលេខហ្នឹងណាព្រោះតែខ្ញុំនិយាយមិញហ្នឹងណាបងចាតែមិញខ្ញុំតែខ្ញុំថាបងខ្ញុំមកលេងផ្ទះបងឯងអញ្ចឹងណាចាបងឯងនៅណាខ្ញុំថាអឺហើយអូនឯងមកលេងផ្ទះបងហ្នឹងអូនឯងអត់ប្រាប់ទៅនឹងមុនទេថាអញ្ចឹងណាចាំតែត្រូវមកលេងនឹងលេងហ្មងអញ្ចឹងណាចាហើយខ្ញុំអត់ចាប់អារម្មណ៍ទៀតវាមានទៅនៅទូលដែរទូលអីណាតែនៅក្នុងពេញនេះស្គាល់ខ្ញុំយូរហើយខ្ញុំអត់ចាប់អារម្មណ៍ខ្ញុំអត់នេះអូលេងខ្ញុំធំបងឬធំដែរទៅណាហ្នឹងហើយឲ្យខ្ញុំធ្វើមិនគិតអ្វីពីគេអាក្រក់ចាចាដែរគិតអ្វីពីគេផ្លូវអាក្រក់ហ្នឹងបើខ្ញុំដែរគិតពីបងប្អូនណាអាក្រក់ហ្នឹងទៅពេលអញ្ចឹងទៅខ្ញុំពេលគេណាត់ថាឥឡូវខ្ញុំមកដល់នេះហើយបងខ្ញុំក៏ត្រង់ថាអឺអញ្ចឹងធ្វើមិនតំណតំណងគ្នាទៅអូនព្រោះឲ្យយើងអត់ស្គាល់គ្នាសោះអញ្ចឹងណាហើយអូនឯងមកអញ្ចឹងហើយខ្ញុំនៅផ្ទះបងខ្លាយហើយទៅពេលអញ្ចឹងគេឆ្លាតគេថាបងឯងប្រាប់ភិនភីខ្ញុំមកស្លៀកពណ៌ប្រើអាវពណ៌អីអញ្ចឹងណាចាចាហើយខ្ញុំត្រង់ខ្ញុំថាអូនណាបងជិះម៉ូតូអាសង់ហើយនឹងដឹកកូនពីរនាក់ស្រីម្នាក់ផងម្នាក់ហើយបងស្លៀកខោខ្មៅហើយនឹងពាក់អាវពងចាក់ពាក់មួកសមត្ថភាពពណ៌ក្រហមឆ្នោតអញ្ចឹងណាហើយអូនឯងស្លៀកពាក់អីអញ្ចឹងសួរតំណតំណងគ្នាអញ្ចឹងណាបងចាហើយខ្ញុំត្រង់បងអើយគាត់ចេញទៅពោះចិត្តណាខ្ញុំថាល្ងងកថាបានថាត្រង់កថាបានខ្ញុំវាមិនដែលមិនដែលនឹកស្មានថាខ្ញុំចាញ់ស្រើគេអញ្ចឹងណាចាតែថាគេប៉ងហើយហេបងពេលខ្ញុំអត់ដឹងខ្លួនណាចាណាទៅពេលអញ្ចឹងខ្ញុំចេញទៅចាប់ដោះពាក់កราផ្លូវចិត្តដល់ផ្ទះខ្ញុំចុចទៅលេខហ្នឹងតែទៅលេខហ្នឹងបាត់អញ្ចឹងណាចាបើថាអឺហើយមិញតកតងគ្នាបានហើយឥឡូវបាត់ដល់អញ្ចឹងខ្ញុំក៏ប្រាប់កូនថាកូនកូនឯងបើសិនពូមកលេងណាកូនបើនេះកូនឯងជឿសួរពូចេះពូណាកូនណាហៅចេះពាក្យគួសមណាកូននិយាយលើម៉ូតូប្រាក់កូនហ្នឹងហើយជិះមកហួសមិនតិចខ្ញុំជិះម៉ូតូបើកមួកអាសមត្ថភាពខ្ញុំដប់កូនតិចហ្នឹងអញ្ចឹងម្នាក់នោះ2នាក់គ្នាវា2នាក់ហើយវាជិះពីក្រោយខ្ញុំអត់ដឹងហ្នឹងចាប្រតិកម្មនោះវាជិះពីក្រោយខ្ញុំមកហើយហ្នឹងវាចាំអាកាសស្ងាត់ទៅវាធ្វើបាក់ខ្ញុំណាចាហើយខ្ញុំអត់ដឹងខ្លួនទេខ្ញុំជិះតិចខ្ញុំក៏ភ្លើងសញ្ញោឆ្លងខ្នល់កាច់ចូលផ្ទះកាច់ចូលផ្ទះវាជិះវ៉ាវជិះវាធ្វើកផ្លែតិចឲ្យខ្ញុំភ្ញាក់ចាខ្ញុំភ្ញាក់ខ្ញុំថាអត់ឃើញគេបើកភ្លើងសញ្ញោទេអញ្ចឹងណាបើកភ្លើងសញ្ញោឡើង1ម៉ែត្រអីហើយនៅមកខំជិះពិជិតព្រោះទៀតអញ្ចឹងណាតើហើយស្អាតខ្ញុំបើកមួកងាកទៅវាស្រែកខ្ញុំបើកមួកស្រែកឲ្យខ្ញុំថាបលយកអត់មើលគ្នាដប់កូនហើយបើកតិចភ្លើងញោជីវ៉ាតិចទៀតវាជិះប្រជាតអញ្ចឹងណាចាជិះទៅខ្ញុំជិះអញ្ចឹងជិះអញ្ចឹងហើយវាស្រែកហេខ្ញុំថាអង្គហើយជិះម៉ូតូមកអញ្ចឹងទៅវាចេះឆាក់មកហ្មងណាបងចាចេះឆាក់មកហ្មងហើយខ្ញុំអត់ដឹងទឹកអាសិចទេបងអើយទេវតាលោកអើយហើយក៏អត់ដឹងទឹកអាសិចឯងខ្ញុំក៏បាត់ម៉ូតូចូលគៀនវិញចូលគៀនវិញមានពូម៉ូតូដឹកនោះមានចិត្តធម៌មេត្តាករណាដល់នាងខ្ញុំមែនខ្ញុំមិនអាចបំភ្លេចបានទេមកជីវិតខ្ញុំណាត់អូម៉ូតូដឹកហ្នឹងណានឹងគាត់ជួយខ្ញុំគាត់ថាអូនអូនឯងត្រូវអាសិចហ៎ណាគេជិះហ៎ស្អែកតែខ្ញុំលុយសអាសិចខ្ញុំភ័យខ្ញុំស្លាប់ឆឹងខ្ញុំស្អែកថាខ្ញុំស្អែកបានតែ2ម៉ាត់ទេខ្ញុំថាខ្ញុំខុសអីខ្ញុំភ័យកូនខុសអីបានគេចេះទឹកអាសិចខ្ញុំអញ្ចឹងណាហើយពូម៉ូតូឌុបនោះគាត់ខំសវាញ់មួកសមត្ថភាពខំហើយក៏អាវប្អូនអីណាដាច់តិចអស់ទាំងកដាផ្លូវហើយប្អូនទៅឃើញអញ្ចឹងណា slot ឲ្យកលែងឃើញមុខធាតតកតាមមកផ្លែទេ
ឃើញគ្នាវាពីរនាក់ហើយកតោតកឲ្យវាបោះចោលក្នុងមុខអូនទៀតឲ្យអូនតាំងពីនឹងមកលែងឃើញមុខកូនលែងឃើញពលប្រាក់តដល់ថ្ងៃហ្នឹងហើយខ្ញុំដល់ឃើញថាថៃបានជីវិតខ្ញុំដល់ថ្នាក់ហ្នឹងខ្ញុំអត់ដែលធ្វើអីខុសសោះខ្ញុំសោកស្ដាយជីវិតខ្ញុំមនុស្សស្លូតមនុស្សត្រង់សុំតែសក្តីសុខអត់ចង់មានចង់បាក់ហើយសុំតែសុខថាឃើញគេអត់មានតែអាណិតមេត្តាកែបកកែបអីឲ្យលុយកែតាមធនធានណាបងចៃកូនណាបងអូនត្រាក់អូនដល់ថ្នាក់ហ្នឹងខ្ញុំនៅថាខ្ញុំអត់នឹកទឹកដល់រឿងដើមខ្ញុំតែឃើញទឹកភ្នែកបងប៉ុន្តែក៏ខ្ញុំសប្បាយចិត្តដែរបាទជួបប៉ាស្កុតខ្ញុំមានពលឺវិញហើយកម្មវិធីសុំសម្រាប់មួយផ្លេតសិនអំបញ្ញមិញនេះនាងខ្ញុំកំពុងតែពិភាក្សាជាមួយនឹងបងអូនចន្ទដាដែលជាអ្នករងគ្រោះត្រូវគេចាក់ទឹកសិចលើអំបញ្ញមិញនឹងបងអូននិយាយថាពេលហ្នឹងបងអូនកំពុងតែឌុបម៉ូតូកូន2នាក់មែនទេចាតែជាក្មួយស្រីម៉ូនីតាហើយនឹងកូនប្រុសមួយទៀតអីចាចាកូនប្រុសនោះអាយុប្រហែលឆ្នាំដែរ11ឆ្នាំកាលខ្ញុំឌុបដល់ចាហើយដល់ពេលដែលបងអូនបានសម្លាប់ទៅហ្នឹងតើបងអូនដឹងទេថាតើកូនទាំង2នាក់ហ្នឹងមានគ្រោះថ្នាក់ដល់កូនដែរឬអត់មុននឹងបងអូនបានសន្លប់ណាតើបងអូនដឹងទេថាតើកូនទាំងពីរហ្នឹងមានបានរងគ្រោះដែរឬទេអឺខ្ញុំអត់បានដឹងទេឮតែសំឡេងកូនយំអូចាហើយអឺចុះកូនមួយទៀតហ្នឹងតើគាត់បានទទួលគ្រោះថ្នាក់ដែរទេកូនកូនមួយទៀតណាអត់អត់ត្រូវចង់ចាំតិចត្រូវចង់ចាំតិចចាហើយចុះចំពោះក្មួយស្រីវិញតើពេលហ្នឹងក្មួយអាយុប្រហែលឆ្នាំដែរហើយតើមានដឹងទេថាពេលហ្នឹងមានរឿងអីកើតឡើងអឺដោយសារពេលហ្នឹងខ្ញុំនៅតូចចឹងខ្ញុំអត់ចាំទាំងអស់ចាចិត្តទៅយំប៉ុន្តែដឹងថាខ្លួនយំណាចាចាហើយចុះពេលណាដែលបងដែលបងស្រីចន្ទដាដឹងថាអឺបានកូនបានទទួលរងគ្រោះដែរអឺតដល់ទី8ចាត្រង់ទី8ខ្ញុំសួរកូនខ្ញុំដឹងខ្លួនទៅទៅសួរកូនថាកូនពុំមុខទឹកខ្ញុំសួរថាយូនខ្ញុំអត់អីទេវាប្រាប់ថាអត់លៀកក្បាលហើយខ្ញុំភ័យខ្លាចកូនខ្ញុំស្លាប់ហ៎ចាណាខ្ញុំស្អីអកូនខ្ញុំអីអត់ឲ្យជួពេកព្រោះវាកូនខ្ញុំទៅ8សេងខ្ញុំ8សេងអញ្ចឹងណាខ្ញុំយំរត់តកូនខ្ញុំដឹងខ្លួនខ្ញុំយំរត់តកូនចាហើយចុះពេលហ្នឹងតើគ្រួសារបងគាត់បានដឹងដំណឹងដែរឬទេអឺគាត់បានដឹងដំណឹងហ្នឹងក៏គាត់ចុះមកបានថ្ងៃភ្លាមភ្លាមហើយខ្វះលុយខ្វះកាក់កាន់ហ្នឹងបងលក់ផ្ទះលក់ផ្ទះអាផ្ទះបងនៅមួយកូនហ្នឹងណាលក់ផ្ទះហ្នឹងមើលខ្លួនអស់ហើយបងអើយចាខ្ញុំផ្ទះនៅទេរហងៃបានអង្គការប៉ាស្កុតគាត់យកមកជួយឲ្យកូនរៀនឲ្យខ្ញុំនៅជាមួយអង្គការហ្នឹងខ្ញុំនៅមួយអង្គការប៉ាស្កុតហ្នឹង10ឆ្នាំហ៎ចាពេលបងនិយាយថាអង្គការប៉ាស្កុតហ្នឹងគឺជាបងចង់និយាយអំពីស្កាតនីសិនដែលជាគាត់ជា CEO ឬក៏ President សម្រាប់អង្គការមួយដែលហៅថា Cambodian Children's Fund ហ្នឹងមែនទេចាចាចាចុះពេលណាដែលបងបានជួបគាត់ទៅពេលគ្រោះថ្នាក់ភ្លាមភ្លាមឬក៏អឺបានប្រហែលជាមួយឆ្នាំខ្ញុំទៅមកទៅព្យាបាលនៅវៀតណាមលក់ផ្ទះលក់អីអស់ហើយខ្ញុំមកវៀតណាមវិញខ្ញុំមករស់នៅកន្លែងអង្គការទឹកអាសិចទៀតចូលនៅអង្គការទឹកអាសិចបានប្រហែលជា5 6ខែទៅជិតមួយឆ្នាំដែរតើឮសូរតំណឹងថាអង្គការហ្នឹងជិតបាត់ជិតអីចឹងទៅក៏ខ្ញុំក៏មិនដឹងធ្វើម៉េចក៏ដេកគិតអង្គុយគិតក៏មកផ្ទះបងខ្លាញ់តែមុនហ្នឹងមកសួរគាត់ថាខ្ញុំគ្មានផ្លូវច្រើនអីខ្ញុំអត់មានផ្ទះនៅអត់មានអីអញ្ចឹងណាអត់មានផ្ទះនៅលក់អីអស់តិចតិចអស់ហើយហើយទៅនៅស្រុកវិញក៏ពិបាកខ្ញុំអត់មានផ្ទះនៅអីចឹងខ្ញុំមកផ្ទះបងថ្លៃខ្ញុំសួរគាត់ព្រោះអង្គការណាដែលដាក់ឲ្យកូនរៀនហើយឲ្យខ្ញុំធ្វើការធ្វើអីក៏ធ្វើដែរអញ្ចឹងណាចា
tới có ba đôi chất nón đã vậy đại nhóm kết năng tới có hay passport năng quạt quạt áo ca năng chất năng quạt tạ tay tạ cho đa đa mưa côn trai mưa tam phum năng chơi riêng rồi thằng ai chứ nghe nè trai passport hot ra quạt quạt cho mưa nhưng tới có chụp khơi câu nhung khơi nhung tới quạt ẩn đặt câu nhung quạt áo quạt xua về hướng thiền hướng ấy nhưng quạt xua sọc độc đó tẹt đấy chứ quạt ban quạt vô mà đạo cá nó không nhưng sải chất nữa cha cha hay cho bọn đăng nghe thà ta nhận đại ban có sang nên mà lỡ bọn đăng thà ta kì chập ban rồi có bạn rui luôn nhà mấy anh bọn đăng nghe nhóm lư ta là hiêng ha thà chập ban à vậy á thà chập ban thì mà nhẹ thế nhung nay nhung lại là vô chia ba này run này này thật ra mấy bác trắng á rồi chập ban này mày chẳng bao giờ miền bàn tạm đàn thả tà ở pì nè nừng quạt giang mạch giang mạch nưng bao giờ bàn nè ọt chẳng đắng rứ cò mình dục chật tục đạn tần lời bao nhưng mà dục chật tục đạn nưng thiệt tà cò nưng rồi chẳng á cha ta mua là hạt ấy đấy vô mua là hạt ấy nhưng ở chỗ chật mà nó thừa cả cha ở trăng lư chứ mua ở trăng lư ấy tất cả cha mà nó thừa cả nhưng ở trăng lư ấy thơ thơ mày thơ chặt ban chặt ban chặt ban hay ta nhưng mà khoa này nhưng mà ai lư ở đây nó mua tiền cha để xa ấy để xa ha nhưng mà nó thơ ấy dương với cha là cất ở bên ngay dương mà nó đổi cái này á hay cho tăng bị tao ôn ban chấm nai về việc liên bàn chín năm đầm bay thay rửa sa sốc phiệp khloan hay nâng cồn nhóm tôi chưa mình ban thay như thế trên vì chập thầm mà cho ông ca passport nó mà ban thay cồn đặt đo ban luôn nữa ông ca passport miền rum nâng tới ban nhóm ban miền sạt đây sọc miền miền càng nghe thơ miền lôi ai cồn trai miền bài hộp chẳng hết này chấp đi đằng ngoài thầm nhom cho ông ta passport nè, hay cho ta cửa sa bầu nó quạt giang mạch đài, quạt đôi mình nó quạt đôi bạn thực chất đấy, đôi thang khơi tập ôn chẳng câu chẳng hay khom chia ba ở chợ nè, hay ta chẳng tới quạt tha lang ta hò lôi chụp bẹ kê song kê thay nhom khổ thân nặng ngay câu nó, tới tới bắt chân tới bò, bắt chân tới ประมาณชั่วน้ำได้มุ่นหนึ่งกอดบันเธอดำเนาเจนเตอร์อยู่ตั้งปีนึงปีปอนไว้ให้ดอปีปอนปีปอนดับใบมันดังตุ่มดังกอดเวงอ๋อจ้าจ่อเลยเนื่องตามมีตุ่มเนี่ยตุ่มดวงชิมวยกอดได้อ๋ออัตตะเนตนองช่างโซนมาเลยไปกูนุ่งกาเถื่อเรียมเรียมน้องหายปางแผลมวยแขนกูนุ่งจะตันเลยขาดกระปงจามเลยแต่มองทลายขังพอทางไปยมนั่งกันเลยก่อนปีเนี้ยกันเลยกันน้อยยมเลยอังกาไอจังกาตอนเนี้ยถนอมก่อนให้นั่งได้ให้ได้นั่งด้วยปะบะปะบะบะเนี่ยปะบะบะถอมอ่ะตายปะโอนจะถอมเลยดำไปอันดับก่อนเปิดตู้เนี่ยจังจักมือใส่สัตว์ไงนั่งตามียนตุ่มเนี้ยตุ่มดวงจมูกปานได้จุนคลาสมาเยี่ยมมนยมตะเลงเตะกอดปัตตานยมอาศัยยมกอดไอ้บองยมหายมตะเลงมือกอดไอ้ช่างเธอจ้าจับบองบองกินเอามีนตำเนี่ยตำนองจมูกกอดไอ้จ้าจ้าแล้วสมบ่มายรำหมอกสู่ขมุยใส่มาดอนนะท่าตาเปย์ได้กาดปลาหายนึงขมุยนึงขมิ้นเปย์จับเปย์นะเปย์ขมุยดังท่าขมุยมีนรูปเรียงข้อปีขมิ้นขมิ้นดอกเตี๋ยหายตาชีวิตรบกมวยนั่งเวียมีนรัวจิตอย่างนั้นได้ตั้งปีการกระทำหนึ่งเราหดดอสักไงนี่นับไปได้ยมดังเหืองคือนับไปได้โจอังกาให้ก่อนยมอันมีนารำท่าบาดตักชิดได้นายผู้ปิดตู้มาไอ้เชิงเตอร์ก่อนยมเคยรุกเรียเชิงก็มีรำบาดตักชิดนายให้นับไปได้ยมโจอังกานั่งก็มีบกกระลึกนั่นนั่งช่วยเลือกตักชิดไอ้เชิงเตอร์ก็อัดไอ้เชิงจ้าจะสัมทั้งไงนึงตาปอนมีอารมณ์ยังไม่ได้แบบเดี๋ยวทำเมียนเนี่ยจุยจรมจริงกรุบกร้อนหรือก็ไปคลาเตอร์เมียนบะตึกเจ็ดฟองได้
ចំពោះខ្ញុំអត់អីទេព្រោះដោយសារតែខ្ញុំចូលអង្គការស្កុតគឺមានបុគ្គលិកជួយលើកទឹកចិត្តមានយ៉ាងខ្ញុំនៅមានម៉ាក់នៅមានបងប្អូនហើយក៏មានមិត្តភ័ក្តិច្រើនដែរដែលជួយលើកទឹកចិត្តច្រើនចាជួយពេលដែលក្មួយធ្វើដំណើរទៅផ្សារឬក៏ទៅរៀនឬក៏អ្វីពីក្រៅពីអង្គការហ្នឹងតើមានក្មេងក្មេងដតីដែលថាគេមើងងាយគេសើចឬក៏គេចំអន់អីផងដែរអត់ទេដូចគេគ្រាន់តែសួរថាកើតអីអញ្ចឹងទៅខ្ញុំក៏ប្រាប់តាមដំណើរថាខ្ញុំអត់ដឹងអីចឹងខ្ញុំនៅតូចហើយក៏តែប៉ុណ្្នឹងទៅគេសួរតែប៉ុណ្្នឹងចាដូច្នេះជីវិតក្មួយស្រីគឺមានការតាមរស់តាមធម្មតាដូចជាក្មេងក្មេងដតីដែរមែនទេទៅរៀនទៅអីចុះឥឡូវនេះក្មួយរៀនដល់ថ្នាក់ទីប្រហែលដែរខ្ញុំឆ្នាំនឹងទី10ហើយទី10ចា៎តើគោលបំណងទៅថ្ងៃអនាគតក្មួយចង់ធ្វើអ្វីដែរសម្រាប់ខ្ញុំចង់ធ្វើ film director អូ film director ល្អមែនទែនហើយជាសប្តាហ៍ថ្ងៃនឹងមានរៀនខាងបន្តិចបន្តួចអំពីខាងថតកុននឹងដែរទេឬក៏ហេតុអីបានជាបូនចង់ឌូទៅខាងនឹងហងថ្ងៃអង្គការមានបើកខាង medium ថ្នាក់ medium ហើយក៏ខ្ញុំចូលរៀនបានប្រហែល3 term ដែរហើយក៏រៀនបានមួយឆ្នាំទៅពេលទី9ខ្ញុំ level អញ្ចឹងទៅក៏អត់បានរៀនហើយបំណងដែលខ្ញុំចង់ខាងនឹងដោយសារខ្ញុំគិតថាខ្ញុំចូលចិត្តផ្នែកខាងនឹងខ្ញុំចូលចិត្តថតរូបហើយខ្ញុំក៏ចូលចិត្តខាងកាត់តកាត់អីដែរអូអញ្ចឹងចាតើមានធ្លាប់បានធ្វើកាត់តអីបន្តិចតួចហើយនៅធ្លាប់ធ្លាប់កាត់តវីដេអូតិចតួចអីចឹងចាហើយចុះទៅថ្ងៃអនាគតពួកក្រៅ film director នឹងល្អម្យ៉ាងដែរពីព្រោះអីដែលថាខ្មែរកូនខ្មែរយើងឥឡូវកំពុងតែលូតលាស់ឡើងវិញណាចាហើយចុះថ្ងៃមុខថ្ងៃក្រោយតើបងអូនចង់កាត់ film director នៅប្រទេសខ្មែរយើងឬក៏មកសហរដ្ឋអាមេរិកខ្ញុំអត់ទាន់ដឹងដែរចាកម្មវិធីសុំសម្រាប់មួយ plate សិនសូមស្វាគមន៍ត្រឡប់មកវិញអំបញ្ញមិញនេះនាងខ្ញុំកំពុងតែពិភាក្សាជាមួយនឹងបងអូនស្រីច័ន្ទដាហើយនឹងម៉ានីតាដែលជាអ្នករួងគ្រោះនៃទឹកអសិចអំបញ្ញមិញអំបានសួរក្មួយថាក្មួយចង់ការទៅជា film director តើ film director ដឹកនាំខ្សែភាពយន្តខ្មែរនៅប្រទេសខ្មែរយើងឬក៏នៅសហរដ្ឋអាមេរិកខ្ញុំអត់ទាន់ដឹងច្បាស់ដែរជាមើលទៅមុខទៀតព្រោះឥឡូវខ្ញុំទើបតារៀនចាប់ផ្ដើមរៀនចា៎នៅប្រទេសកូរ៉េ South Korea South Korea មានសាលា film school ដែលល្បីមកពិភពលោកសម្បីតែកូន Angelina Jolie Maddox ក៏ទៅរៀននៅសាលានឹងដែរតើទៅថ្ងៃអនាគតប្អូនមានចង់ក្មួយមានចង់ប៉ងប្រាថ្នាថាតឹងនឹងទៅចូលរៀននៅសាលានឹងទេចាខ្ញុំអត់ទាន់ស្គាល់ដែរអត់ទាន់ស្គាល់សាលានឹងដែរចាបងអ៊ំតាមការពិតទៅគឺអ៊ំហ្នឹងអមធ្លាប់ធានាផ្ដល់អាហារូបករណ៍ដល់កូនខ្មែរយើងនៅប្រទេសខ្មែរ10នាក់ទៅរៀននៅសាលា Dongsuh University នៅ South Korea នឹងចាឥឡូវហ្នឹងគេបានត្រឡប់ទៅស្រុកខ្មែរវិញហើយអ្នកខ្លះក៏រៀនខាងតែគេជាប់អ្នកដឹកនាំអ្នកខ្លះជាអ្នកទេសអ្នកខ្លះជាអ្នកតែងរឿងនឹងចាមិនដឹងថាតើជីវិតរបស់គេយ៉ាងម៉េចដែរគ្រាន់តែដឹងថាអមបានធ្លាប់ផ្ដល់អាហារូបករណ៍ដល់កូនសិស្ស10នាក់ចា៎ឥឡូវនេះសូមបបាយអារម្មណ៍មកសួរក្មួយហើយនឹងប្អូនស្រីវិញថាចូលមានទំនាក់ទំនងជាមួយនឹងអង្គការណាឬក៏ហេតុអ្វីបានជាប្អូនមានសមត្ថភាពបានមកដល់សហរដ្ឋអាមេរិកដើម្បីមកព្យាបាលនឹងចា៎ក្មួយស្រីដំបូងគឺខ្ញុំហ៊ានហើយក៏បុគ្គលិកខាងអង្គការខ្ញុំក៏បានតាក់ទងហៅខ្ញុំមកសួរថាមានអង្គការមួយ Fast Forward ដែលគាត់ឃើញខ្ញុំក៏គាត់សួរថាខ្ញុំចង់វះកាត់អីអត់ព្យាបាលហ៊ានអត់អីចឹងហើយក៏ខ្ញុំសម្រេចចិត្តថាអត់អីទេហើយក៏គាត់ថតរូបផ្ញើអីចឹងយូរយូរទៅក៏ខាង first forward
បុគ្គលិកខាង Fast Forward ហ្នឹងក៏គាត់មកមើលផ្ទាល់ហើយក៏គាត់ណាត់គ្នាមកនឹងហ្មងអូចាហើយចូលក្មួយហើយនឹងបងអូនស្រីមកព្យាបាលនេះទៅសម្រាប់តែក្មួយឬក៏មកព្យាបាលតាំងម្ដាយហើយនឹងកូនដំបូងគឺភាសាថាមកតែញុំឯងតែដោយសារតាគាត់ទៅខាង Fast Forward គាត់ទៅអង្គការញុំទៅគាត់ឃើញម៉ាក់ញុំដែរក៏គាត់និយាយថាគាត់អាចជួយម៉ាក់ញុំដែរចឹងទៅក៏ម៉ាក់ញុំមកដែរដែរចាចុះចំពោះខាងបងអូនស្រីច័ន្ទដាតើគាត់បានព្យាបាលខាងអ្វីខ្លះខាងនេះព្យាបាលខាងខាងវះកាត់ខាងផ្ទៃមុខខាងខាងតឹងហីនឹងភ្នែកចាចាភ្នែកហើយជួបភ្នែកបងអូនស្រីនឹងតើមើលឃើញតែទួយឬក៏ល្ងឹតឈឹងគាត់ណាឃើញពលឺអីបន្តិចបន្តិចពលឺថ្ងៃអីបន្តិចបន្តិចដែរចាបើអញ្ចឹងអត់អាចមើលរូបរាងបានឬក៏ពណ៌អីបានទេណាអត់អត់ឃើញពណ៌ហើយគាត់ណាថាឃើញភ្លើងតិចតិចឃើញឃើញពលឺជះមកម្ដងការព្រោះថ្ងៃបើកខ្លាំងទៅឃើញភ្លឺអញ្ចឹងទៅណាចាចាបើពូម៉ែអីហ្នឹងទៅអាចដឹងម្ដងការដែរតើគេនិយាយថាតើថ្ងៃមុខថ្ងៃក្រោយអាចព្យាបាលបានឬក៏ភ្នែកបូនស្រីនឹងដែលថាវារហូតដល់មិនអាចព្យាបាលបានរឿងហ្នឹងខ្ញុំអត់ទាន់ដឹងច្បាស់ដែរលោកដុកទ័រគាត់កំពុងតាមដានភ្នែកខ្ញុំសបើមកពួកគាត់ហត់នឿយមែនតើនឹងភ្នែកខ្ញុំហើយយកខ្ញុំមកដល់ខ្ញុំគាត់រវល់ឡាដុកទ័ររវល់ឡាវះកាត់ខ្ញុំហ្នឹងហើយហូយខ្ញុំឃើញបានខ្ញុំបណ្ដាតាគាត់រវល់វះកាត់មួយថ្ងៃនោះថ្ងៃសុកនោះ3 40នាក់ហើយមកខ្ញុំចង់ក្រោយគេហើយរវល់គាត់ហត់ខ្លាំងហើយគាត់ព្យាយាមភ្នែកខ្ញុំមែនតើខ្ញុំសូមអរគុណដល់ទឹកចិត្តដល់ដុកទ័រហ្នឹងអើយខ្ញុំមិននឹកស្មានថាខ្ញុំមានសំណាងដល់ដុកទ័រយកចិត្តទុកដាក់នឹងខ្ញុំដល់ម្លឹងណាចាចាហើយជួបក្មួយស្រីតើគេបានព្យាបាលអីខ្លះដែរខ្ញុំមាត់កន្លែងនេះហើយកហើយឃ្លៀកន្លែងដែលតឹងតឹងគឺគេព្យាបាលចាដូច្នេះតើក្មួយស្រីគ្រោះថ្នាក់តមុខឬក៏មកខ្លួនប្រានខ្ញុំមុខហើយខ្នងហើយដៃសងខាងអូចាប៉ុន្តែអាចប្រើប្រាក់បានណាចាចាហើយជួបក្មួយហើយនឹងបងអូនស្រីមកព្យាបាលនៅសហរដ្ឋអាមេរិកនេះប្រហែលខែហើយ3ខែ10ថ្ងៃអូ3ខែ10ថ្ងៃហើយចាយូរដែរអត់ដល់10ថ្ងៃអត់ដល់10ថ្ងៃហើយអញ្ចឹងគេមានកន្លែងស្នាក់នៅហើយតើដែលថាថាវិការទាំងអស់គេខាង Face Forward ហ្នឹងគេចេញទាំងអស់មែនទេចាចេញទាំងអស់ចាហើយចូលខាងញ៉ាំចូលឬក៏ធ្វើដំណើរនៅសហរដ្ឋអាមេរិកនេះតើមានអ្នកណាគេចេញឲ្យដែរខាងហូបចុកគឺខាង CSF Cambodia Children's Fund ខាងខ្ញុំអ្នកចេញចាជាតាមក្រៅពីមកសហរដ្ឋអាមេរិកនេះដើម្បីមកព្យាបាលរូបកាយនឹងតើមានបានដើរលេងមានចំណាយពេលវេលាទៅដើរលេងដល់កន្លែងណាខ្លះផងដែរចាមកហ្នឹងខ្ញុំបានទៅខាង Hollywood Sign អូចា Long Beach អូបានមកលេងនៅក្នុង Beach បងប្អូនខ្មែរយើងនេះដែរ3ដងទាំងលើកហ្នឹងហើយអញ្ចឹងបានទៅដល់លេងនៅផ្សារណាខ្លះដែរអត់ចាំផងតែគ្រាន់តែលេងសមុទ្រអីចឹងចាចាហើយទៅaquarium អូ aquarium នៅឡុងបិចនេះដែរណាចាស្អីឡៃថតកូនទៀតហ្នឹងក្លែងថតកូន Universal Studio ឬក៏ក្លែងហ្នឹងស្អាតស្អាតអូចាចាហើយចូលក្មួយស្រីបានមកដល់សហរដ្ឋអាមេរិកហ្នឹងតើមានឃើញការផ្លែកខុសផ្លែកអីពីប្រទេសខ្មែរយើងហើយនឹងសហរដ្ឋអាមេរិកដែរចាអ្វីដែលចូលចិត្តអ្វីដែលមិនចូលចិត្តចូលចិត្តប្រជាជននៅនឹងចាហើយចូលចិត្តទេសភាពការរៀបចំដងផ្លូវគេល្អការគោរពច្បាប់ចរាចរណ៍ចាខុសប្លែកពីប្រទេសខ្មែរយើងច្រើនចាពេលកូនស្រីខ្ញុំអាយុ5ឆ្នាំពេលខ្ញុំយកតលេងនៅប្រទេសខ្មែរយើងជាលើកទី1ណាបងប្អូនខ្មែរយើងតាមជាច្រើននៅបាត់ដំបងក៏តែងទៅសួរថា Summer កូនខ្ញុំឈ្មោះ Summer ថា Summer បើចង់មកលេងនៅប្រទេសខ្មែរទៀតទេលើកក្រោយចាគេឆ្លើយថាគេនឹងមកវិញលុះត្រាណែតែគេអាចយកធុងសារ៉ាមកជាមួយបានយកម៉ាស៊ីនបោកខោអាវហើយនឹងយក
ថងសារាមមកតាមណាមាន3ថងសារាមម៉ាស៊ីនបោកខោអាវហើយនឹងប្រគុណគេអាចយក3នឹងទៅជាមួយគេបានបានគេទៅលេងប្រទេសខ្មែរវិញហើយដល់ពេលរួចហើយខ្ញុំសួរថាហេតុអីបានថងសារាមគេថាមកពីខ្មែរបងប្អូនខ្មែរយើងនៅប្រទេសខ្មែរពេលណាគាត់មានសារាមគាត់បោះចោលព្រោះគាត់ដូច្នេះវាសម្រាមច្រាក់គ្រប់កន្លែងសម្បូរទៅដោយសម្រាមណាតែកូនខ្ញុំគេថាលុត្រាណាតែគេយកអាចយកសារាមធុងសារាមទៅជាមួយបានគេទៅលេងវិញចាចុះបើសិនជាអ្វីដែលបងអូនបានមកក្មួយបានមកឃើញនៅប្រទេសអាមេរិកនេះហើយតើពេលបងអូនត្រឡប់ទៅក្មួយត្រឡប់ទៅប្រទេសខ្មែរវិញនឹងចង់ផ្លាស់ប្ដូរអីខ្លះដែរចាប្រទេសខ្មែរយើងឥឡូវជឿនលឿនដែរតាបងចាជឿនលឿនខ្ញុំបានទៅលេងពីខែ2ឃើញថាជឿនលឿនច្រើនជឿនលឿនមានប្រគុណមានអនាម័យអីត្រឹមត្រូវគាត់បាទតាបងចាហើយសារាមក៏មិនសូវជាសម្បូរពីដូចពី2005ដែរចាចាឥឡូវល្អច្រើនណាខ្មែរយើងឥឡូវល្អច្រើនតាតាមអ្នកជនបទគ្នាមកម្ដងម្កាលអ្នកដឹងឯងតាមនៅស្រុកពេញមានរបៀបដែរតាបងចាចុះអមសប្ថ្ងៃនឹងតើបងប្អូនមានរោគស៊ីខាងលក់ដូរឬក៏រោគស៊ីលបអីដែរក្រៅពីស្នាក់នៅកន្លែង Cambodian Children Fund ខ្ញុំធ្វើការប៉ាសកតគាត់យកឲ្យខ្ញុំនឹងគួយចងកអូចាចងកនោះវល់ចែកក្មេងក្មេងចែកយាយយាយអីចឹងទៅគេមានអ្នកវល់ខ្ញុំអ្នកចងបោះចងបោះចឹងណាខ្ញុំធ្វើរយៈពេល10ឆ្នាំហើយអូអញ្ចឹងបងមានការងារធ្វើដែរចាខ្ញុំមានហើយអរគុណប៉ាសកតដែលលើកទឹកចិត្តឲ្យការងារធ្វើខ្ញុំចាមនុស្សគាត់ល្អមែនតើល្អល្អអូថាប៉ាសកតណាចាខ្ញុំគិតថាគឺគាត់ជាព្រះពុទ្ធអ្នកគោដំរបស់ខ្មែរយើងណាព្រោះអ្នកគោដំគាត់លះបង់ទ្រព្យសម្បត្តិទាំងអស់ចាចាហើយប៉ាសកតគាត់លះបងលុយកាក់ផងលះបងណៃរបស់គាត់ផងប៉ាសកតមិនធម្មតាចាចាធម្មតាខ្ញុំគិតថាហើយសង្គ្រោះខ្មែរយើងទៅរាប់រយរាប់ពាន់គំនិតគាត់គិតត្រូវមែនតើបើសិនណាខ្ញុំកូនអ្នកមានហើយបើសិនណាខ្ញុំនេះក៏ខ្ញុំគិតដូចប៉ាសកតចឹងដែរចាខ្ញុំចូលចិត្តខ្លាំងណាចាចូលចិត្តដោយថាជួយគ្នានឹងពេលឃើញអត់ចឹងណាចាជួយគ្នាបានព្រមព្រៀងណាបងចាចាខ្ញុំបានមានភ័ព្វសំណាងដែលបានជួបគាត់ដែលបានពិភាក្សាជាមួយគាត់គាត់បានមកចូលរួមក្នុងកម្មវិធីរបស់យើងខ្ញុំដែរចាហើយចុះថ្ងៃអនាគតតើបងអូនចង់ធ្វើយ៉ាងម៉េចដែរខ្ញុំហ៎ចាថ្ងៃអនាគតទៅខ្ញុំអត់ចង់បានអីទៀតទេខ្ញុំចង់បានថាមានផ្ទះនៅតូចល្មមមួយកូនអញ្ចឹងទៅកូនរៀនចេះដឹងទៅខ្ញុំមានការងារធ្វើតែប៉ុណ្្នឹងទៅខ្ញុំមានសក្តីស្ងប់ហើយមានលុយមានផ្ទះឲ្យទៅយើងធ្វើបុណ្យធ្វើទានអីជូនដល់ចាស់អីចរាអីចឹងណាចាធ្វើបុណ្យទៅហៅចាស់មកសង្ឃពានតាមលទ្ធភាពអីចឹងណាខ្ញុំមានលទ្ធភាពទៅថាមានផ្ទះមានអីអានេះកំណត់ខ្ញុំគិតទេណាព្រោះខ្ញុំសក់កំណត់ខ្ញុំសពោចាស់យ៉ាងណាខ្ញុំចង់ឲ្យខ្ញុំមានផ្ទះទៅខ្ញុំគិតថាហៅចាស់មកហើយមុនលោកម្អងមកឲ្យគាត់ស្ដាប់ធម៌ស្ដាប់អីចឹងទៅធ្វើនំបញ្ចុកអីចឹងទៅញ៉ាំជុំគ្នាភាសាល្អល្អអញ្ចឹងទាំងណាហើយអញ្ចឹងទៅជួយលើកទឹកចិត្តគាត់ឬព្រោះចាស់ច្រើនបាក់ទឹកចិត្តណាចាខ្ញុំគិតថាចាស់តែនឹងយ៉ាងណាទេបងប្អូនអត់មានផ្ទះនៅគិតតែវៃល្អល្អឲ្យសុខឯងចិត្តហើយខ្ញុំខំថែសុខភាពដើម្បីកូនខ្ញុំហើយចាកម្មវិធីសុំសម្រាប់មួយផ្លេតសិនសុំស្វាគមន៍ត្រឡប់មកវិញអំបញ្ញមីនេះនាងខ្ញុំកំពុងតែពិភាក្សាជាមួយនឹងបងស្រីចន្ទាហើយនឹងម៉ានីតាដែលជាអ្នករងគ្រោះនៃត្រូវគេចាក់ទឹកសិចពីលើសំណួរមួយទៀតដែលបងចង់សួរសំសួរបងស្រីថាតើបងនៅមានកំហឹងខឹងដល់អ្នកឃាតករដែលបានចាក់ទឹកសិចនឹងមកលើបងដែរទេឬក៏បងបានអភ័យទោសដល់ពួកគាត់ហើយបងតែពីត្រូវសិចនឹងមកដូចជាមិនខឹងឃាតករនឹងអត់ខឹងដល់ថ្ងៃនោះគាត់មានចិត្តខឹងគុំគួនអីគាត់ណាស់នៅឃើញតូចចិត្តខ្លួនឯងតូចចិត្តថាសោកស្ដាយដែលខ្ញុំ
ខ្ញុំអត់បានធ្វើអីខុសផងមកចាស់អញ្ចឹងតែខ្ញុំនឹកឃើញអនថាហេតុតែគ្នាមិនបានគិតវែងឆ្ងាយអីចឹងគ្នាគិតខ្លីអីចឹងណាចាឃើញហ្នឹងអានោះតែទៅបើសិនថាគ្នាជាប់ពុកកបអីមានមិនប្រវត្តិត្រឹមខ្ញុំឯងប្រវត្តិដល់ក្រុមគ្រួសារភេតកោនឹងទៀតព្រោះជាបកូលចាំប្រពន្ធកូនណាបងចាអញ្ចឹងខ្ញុំសោកស្ដាយវិញទេសោកស្ដាយខ្ញុំអាណិតវិញនេះចាអាណិតនៅគ្រាន់តែថាគិតមិនបានដល់ដល់កូនដល់ប្រពន្ធធ្វើអញ្ចឹងហើយស្មានថារួចខ្លួនឯងស្រុកគេមានច្បាប់ហ្នឹងតែខ្មែរយើងមានច្បាប់ហ្នឹងហើយខ្ញុំអត់ខឹងទេបងអត់ខឹងខ្ញុំតែស្ដាប់ធម៌ទៅគាត់ថាខ្ញុំសាយមេត្តាធម៌អាណិតដល់គ្នាទៅវិញទេអញ្ចឹងហ៎បងចាចាសាអាណិតគ្នាចុះជិតបំតាំងពីបងអូនបានរងគ្រោះនេះមកតើជីវិតរបស់បងអូនពីមុនហើយនឹងមកសពថ្ងៃនឹងខុសផ្លែកគ្នាយ៉ាងម៉េចដែរខ្ញុំខុសផ្លែកពីនៅភ្លឺឲ្យមកដល់ឥឡូវគាត់ណាខ្ញុំខុសផ្លែកខ្ញុំឆាប់ខឹងឆេវឆាវមើលអីមិនឃើញហ្នឹងណាចាចាឆាប់ខឹងឆេវឆាវដែរគាត់ថានៅភ្លឺខ្ញុំអត់ទេតើទៅណាប្រវាអីចឹងណាបាទដូចចិត្តចឹងណាបងចាចាបើសិនជាបងអូនមិនបានរងគ្រោះខូចភ្នែកឬក៏ត្រូវគេចាក់ទឹកសេកនឹងតើបងអូនយល់ថាជីវិតបងអូនវានឹងមានន័យយ៉ាងម៉េចខុសប្លែកយ៉ាងម៉េចពីសពថ្ងៃមានន័យថាខ្ញុំនៅចិត្តកូនខ្ញុំមានកូនបលែងលេងកូនខ្ញុំល្អល្អចាប្តីខ្ញុំក៏គាត់ជុលគាត់ស្រឡាញ់កូនក៏ស្រឡាញ់ប្អូនអីចឹងដែរណាចាខ្ញុំក៏មានសក្តីសុខខ្ញុំអត់ចង់មានចង់បានអីទេខ្ញុំមានសក្តីសុខមកល្មមកសំរុំអញ្ចឹងណាហ្នឹងហើយហើយតទៅខ្ញុំធ្លាក់ខ្លួនល្ងឹតនេះមកខ្ញុំធុញថប់អារម្មណ៍ចេះធុញថប់អារម្មណ៍នៅគេណាមិនសំនឹងធ្លាក់ខ្លួនអញ្ចឹងណាខ្ញុំអត់បានធ្វើអីខុសណាចានៅតែគិតតែអន្តីហ្នឹងហើយប៉ុន្តែឲ្យខ្ញុំខឹងធេតកោខ្ញុំដូចអត់ខឹងទេនឹកឃើញថាហើយជាកម្មខ្ញុំពីអតីតជាតិមកផងក៏មិនដឹងអីចឹងណាចាអញ្ចឹងទៅខ្ញុំចេះគិតអញ្ចឹងទៅខ្ញុំអត់ចងកម្មចងពៀទេខ្ញុំថាបើជាតិមុនខ្ញុំជពាក់ប្អូនទាំងពីរសុំឲ្យរួចគ្នាអញ្ចឹងណាហើយបើសិនថាខ្ញុំមិនជពាក់ទេអ្វីដែលប្អូនសាងប្អូនទទួលខ្លួនឯងបងអត់ចងកម្មចងពៀទេហើយបងនឹងផ្សាយមេត្តាធម៌ដល់ចិត្តអូនណាកើតចិត្តមកទៀតសុំប្អូនកុំកើតមកចិត្តអាក្រក់អញ្ចឹងទៀតណាសូមកាន់មកឲ្យចិត្តត្រជាក់ចេះស្រឡាញ់ចេះស្រឡាញ់ចេះណិតចេះមេត្តាករណាអញ្ចឹងណាខ្ញុំចិត្តប៉ុណ្ណឹងទេចាចុះក្មួយស្រីវិញបើសិនជាក្មួយស្រីមិនបានរងគ្រោះអញ្ចឹងទេតើក្មួយយល់ថាជីវិតក្មួយនឹងខុសប្លែកយ៉ាងម៉េចដែរខ្ញុំអត់ដឹងដែរព្រោះអត់ដឹងពីអនាគតដែរចាណាមានម៉ាក់ស្អាតដូចគេចឹងទៅណាកូនតែបើសិនជាចឹងអឹមបងប្អូនខ្ញុំអាចនឹងមានភាពសុខស្ងាត់ជាងនឹងហើយអឹមមានម៉ាក់ហើយហើយក៏មានប៉ាហើយដែរហើយក៏វាអត់ប្របាដូចនឹងទៅរៀនទៅពាក់មួកទៅអីដែរចាចុះបើសិនជាក្មួយអាចជួបមុខផ្ដាល់នឹងអ្នកឃាតករទាំងពីរនឹងតើក្មួយនឹងនិយាយពាក្យថាប្រាប់គាត់យ៉ាងម៉េចដែរអត់មានអត់មានអីត្រូវនិយាយព្រោះអត់ដឹងថាគាត់គិតមិនខ្ចឹងចឹងចាតើក្មួយពេលខ្លះក្មួយនឹងមានដូចថាកំហឹងខឹងគាត់ឬក៏យ៉ាងម៉េចដែរនិយាយទៅអារម្មណ៍ខ្ញុំគឺធម្មតាដូចថាគាត់ធ្វើដល់មិនខ្ក៏ខ្ញុំធម្មតាហ្មងចាដូចជ្រែកក្មួយដែលថាមានកូនអត់ស្គាល់មុខល្អចិត្តធូរច្រើនណាចាចិត្តស្ងប់ចិត្តធូរច្រើនចាអឺតើប្អូនចន្ទាមានចង់ពាក្យផ្ដាំផ្ញើទៅអ្នកដែលសាហាវដែលមានកំហឹងខឹងឡើងអឺចេះទឹកសិចឬក៏ជួលអ្នកឃាតករឲ្យធ្វើនឹងតើបងមានពាក្យផ្ដាំផ្ញើទៅពួកគាត់យ៉ាងម៉េចដែរហើយចោះចំពោះអ្នកដែលរួមគ្រោះដោយបងដែរតើបងមានពាក្យអ្វីចង់ផ្ដាំផ្ញើដល់គាត់ទេចាខ្ញុំសូមផ្ដាំផ្ញើអ្នកចិត្តគ្មានចិត្តបន់ចិត្តអាណិតមេត្តាសូម
សូមដកចិត្តវិញទៅក៏មានចិត្តក្រងកាចសាហាវហើយបានលទ្ធផលអីទេបានតែស្អុយគេឈ្មោះហើយបំផ្លាញក្នុងសង្គមទេអញ្ចឹងណាសូមតែឲ្យមានចិត្តមេត្តាទៅចេះអាណិតអាសូរទៅល្អច្រើនជាងអញ្ចឹងណាចាចុះចំពោះអ្នកដែលរងគ្រោះដោយបងអូនអញ្ចឹងដែរតើបងអូនមានពាក្យអ្វីចង់ផ្ដាំផ្ញើគាត់និងលើកទឹកចិត្តដល់ពួកគាត់ទេចាអ្នករងគ្រោះទឹកសិចដូចខ្ញុំសូមឲ្យគាត់តស៊ូកុំឲ្យគាត់គិតច្រើនយ៉ាងណាឲ្យគាត់រឹងមាំឡើងដើម្បីជីវិតមានតម្លៃណាយើងរឹងមាំដើម្បីក្រុមគ្រួសារយើងហើយដើម្បីសង្គមខ្មែរយើងឲ្យរុងរឿងឡើងរឹងមាំឡើងអញ្ចឹងណាចាចុះចំពោះក្មួយវិញបើតើមានពាក្យប្រាំផ្ញើឬក៏លើកទឹកចិត្តដល់ក្មេងៗដទៃទៀតដែរត្រឹមចំពោះអ្នកដែលមានរងគ្រោះដូចខ្ញុំអីចឹងខ្ញុំសូមឲ្យគាត់រឹងមាំកុំឲ្យចុះចាញ់ព្រោះយើងមិនយើងពិបាកទៅយើងឯងក៏មានគេផ្សេងទៀតក៏ពិបាកដែរចឹងយើងត្រូវតស៊ូដើម្បីអនាគតយើងហើយក៏បានជោគជ័យដែរនៅពេលដែលយើងខំប្រឹងតស៊ូចាពីព្រោះអីទៅថាជីវិតវាតែងតែមានលំបាកមែនចាម្នាក់ៗតែងតែឆ្លងកាត់ផ្លូវខុសៗគ្នាចាអ្វីដែលសំខាន់នឹងគឺថាធ្វើម៉េចឲ្យមានទឹកចិត្តរឹងប៉ឹងណាដើម្បីតស៊ូចាជាជាងដែលយើងមិនទន់ខ្សោយហើយជាជាងយើងយល់ថាខ្លួនឯងជាអ្នករងគ្រោះហើយដែលថាយើងលំបាកចិត្តឬក៏យំឬក៏តូចចិត្តជីវចំណាយពេលវេលាតូចចិត្តក៏វាអត់បានផ្ដល់ប្រយោជន៍អីដល់អ្នកណាផងដែរមែនទេចាចាបងចង់អរគុណបងអូនស្រីច្រើនដែលបានមកចូលរួមក្នុងកម្មវិធីនេះហើយនឹងក្មួយផងដែរសូមបួងសួងបន់ស្រន់ថាទៅផ្ទះត្រឡប់ទៅប្រទេសខ្មែរវិញឲ្យជួបប្រទេសតែសេចក្តីសុខសេចក្តីសប្បាយហើយនឹងទេវតាឆ្នាំថ្មីចូលតាមថែរក្សាឲ្យបានសុខភាពល្អហើយនឹងមានជីវិតភ្លឺថ្លាឡើងវិញណាចាបងអូនស្រីក៏សូមជូនពរដល់វត្ថុស័ក្តិសិទ្ធិនៅក្នុងលោកសូមជួយបីបាច់តាមថែសាបងស្រីឲ្យសុខភាពល្អកុំឲ្យមានជំងឺអីបៀតបៀននឹងក្រុមគ្រួសារបងណាបងណាចាអរគុណហើយផងដែរនាងខ្ញុំក៏សំពះអរគុណដល់លោកយាយលោកតាបងប្អូនមីងមាទាំងអស់ដែលបានតាមតែតាមដាននៃកម្មវិធីពិភាក្សារបស់នាងខ្ញុំនេះជាលើកចុងក្រោយនាងខ្ញុំថតនៃឆ្នាំ2019នេះទៅថ្ងៃអនាគតមិនដឹងថាតើនឹងមានកម្មវិធីនេះបន្តទៅទៀតឬអត់ទេប៉ុន្តែនាងខ្ញុំសូមផ្ដាំផ្ញើទៅដល់បងប្អូនខ្មែរយើងទាំងអស់ថាសូមកុំយកកំហឹងមួយផ្លេតនឹងយកមកជះទៅលើអ្នកដតីទោះបីជាគេធ្វើអ្វីខុសយ៉ាងណាក៏ដោយសូមកុំយកពេលវេលាឲ្យយកកំហឹងនឹងមកកសាងអ្វីមួយដែលហៅថាវាគ្រាន់តែមួយផ្លេតដូចជាឧទាហរណ៍ថាប្អូនស្រីហើយនិងក្មួយស្រីជាអ្នករងគ្រោះដែលគេត្រូវចាក់ទឹកសិចលើនេះប្អូននឹងបានរស់វេទនាក្នុងមួយជាតិនេះទេតែអ្នកដែលបានកសាងនឹងប្រហែលជាត្រូវសងវិញ5ជាតិទៅ10ជាតិក៏យើងអត់ដឹងដែរយើងមិនអាចមើលទៅជាតិក្រោយឬក៏អនាគតបានទេព្រះពុទ្ធយើងតែងតែនិយាយថាបាបកម្មដែលយើងកសាងនៅជាតិនេះយើងនឹងត្រូវសងទៅវិញនៅជាតិក្រោយជួនកាលយើងនឹងសងនៅវិញមួយជាតិឬក៏ជួនកាលយើងត្រូវសងវិញ10ជាតិឬក៏20ជាតិដូច្នេះកុំយកកំហឹងមួយផ្លេតនឹងយកមកកសាងនៃបាបកម្មរបស់ខ្លួនឯងដែលយើងមិនដឹងថាតើយើងត្រូវសងវិញនៅចម្ងាយពេលណាឬក៏ប្រមាណជាតិហើយផងដែរអ្នកដែលក៏ត្រូវរងគ្រោះនឹងមិនត្រឹមតែអ្នកដែលរងគ្រោះនឹងទេដែលត្រូវមានផលលំបាកយើងជាអ្នកកសាងក៏ត្រូវតែមានផលលំបាកខ្លះដែរពីព្រោះអីតាមធម្មតាពេលណាយើងធ្វើបាបទៅលើអ្វីទៅអ្នកណាម្នាក់ឬក៏សត្វអីមួយយើងតែងតែមានផលលំបាកនៅផ្លូវចិត្តដូច្នេះដើម្បីកុំឲ្យលំបាកនៃការសងខាងនាងខ្ញុំសូមអង្វរដល់បងប្អូនខ្មែរយើងសូមកុំធ្វើបាបគ្នាទៅវិញទៅមកសូមឲ្យមានចិត្តស្រឡាញ់និងមានចិត្តមេត្តានៃបេះដូងហើយចេះស្រឡាញ់គ្នាទៅវិញទៅមកនាងខ្ញុំសូមបួងសួងឲ្យទេវតាឆ្នាំថ្មីនិងជាតាមថែរក្សាបងប្អូនខ្មែរយើងទាំងអស់
នឹងជួយកសាងនៃប្រទេសខ្មែរយើងឲ្យមានជីវិតអមតៈនាងខ្ញុំសូមជម្រាបលាWe're going to define whether or not we survive as a species over the next 5 to 10 years. I've got faith that we will turn around. I really do. There's that wonderful moment when you see a child that you found that was in the most appalling circumstances, that had no light in their eyes, and you remember back to the moment you found them. Wow, I remember when I found this girl. You can't fathom this was a child once had no light there.Because of just so much joy, so much hope, so much happiness. There's a real honour in being able to not only witness it, to be part of it. That's a real wonderment. People want to matter again. They want to be part of something. They want to be seen as humans, not as a sum total of what they consume. But you're up against a huge commercial machine, which is...បាទសិនជាបងប្អូនទស្សនិកជនកំពុងតែទស្សនាចង់ផ្ដល់អាហារូបករណ៍ឬក៏ថវិកាដល់បងប្អូនចន្ទាហើយនិងកូនស្រីសូមអញ្ជើញតាក់ទងទៅ website របស់ Cambodian Children's Fund ដែលមាននៅលើកញ្ចក់ទូរទស្សន៍ Tolerance and away from material goods then we'll find ourselves again. That's my take. The world according to Scott Neeson.